សូមជូនរឿងប្រឡំលោកបែបមន្តអាគមស្នេហ៍ដែលមានចំនួន15វគ្គមានឈ្មោះថារឿងមន្តអាគមស្នេហ៍ថៅកែភ្នំត្បែងរឿងនិពន្ធនេះបន្សល់អារម្មណ៍ស្នេហាដ៏ជ្រាលជ្រៅចម្រូងចម្រាសដោយអំណាចអាគមនិងអាចកំបាំងក្នុងភ្នំដាច់ស្រយាលរឿងមន្តអាគមស្នេហ៍ថៅកែភ្នំត្បែងបញ្ជីវគ្គ15វគ្គស្រមោលក្នុងព្រៃព្រើជំនោរមិនអាចគេចផុតថៅកែភ្នំនិងអំពើខ្មៅមន្តស្នេហ៍នៃភ្លើងអង្ការភ្លឺក្នុងស្រមោលខ្មៅការលាក់ខ្លួនរបស់ស្ត្រីអាចកំបាំងអាគមស្នេហ៍ក្តៅស្ទើរដុតចិត្តប្រលឹងចាស់ក្នុងភ្នំត្បែងក្រមួយក្រមួននៃអាចកំបាំងការបញ្ជូនជីវិតដោយមន្តអាគមរូបសំណាកក្នុងសត្វព្រៃចិត្តស្រីជាប់អន្ទាក់ស្នេហ៍ថ្ងៃដែលព្រះអាទិត្យឈប់រះស្នេហ៍លើសព្រំដែនមនុស្សធម៌ចុងក្រោយរបស់ប្រលឹងនិងមន្តស្នេហ៍វគ្គទី1ស្រមោលក្នុងព្រៃព្រើភ្លៀងត្រជាក់ធ្លាក់លាយជាមួយអបស្រអាប់នៅលើជើងភ្នំត្បែងដែលគេជឿថាជាទីស្នាក់របស់អារក្សនិងវិញ្ញាណចាស់តែសម្រាប់កញ្ញាសីតាស្រីវ័យ20ឆ្នាំនារីបរិសុទ្ធមកពីភូមិរងភ្នំគឺជាកន្លែងដែលនាងពេញចិត្តទៅឆ្លៀតពីភាពចម្លែកនៃជីវិតជារៀងរាល់ថ្ងៃនាងចូលទៅព្រៃភ្នំក្នុងការស្វែងរកស្លឹកឱសថដើម្បីព្យាបាលជំងឺឪពុកម្ដាយនៅក្នុងព្រៃស្ងៀមស្ងាត់នោះសីតាបានឮសូរសំឡេងអាចកំបាំងមួយអ្នកដែលបើកច្រកចូលមកទីនេះនឹងមិនមានថ្ងៃដែលទៀតឡើយសីតាគិតថាវាជាសំឡេងខ្លះបន្លិចក្នុងខ្យល់ត្រជាក់ប៉ុន្តែពេលនាងបន្តទៅមុខនោះសូមភ្ញាក់ផ្អើលដោយការបង្ហាញខ្លួនរបស់បុរសម្នាក់ក្នុងសម្លៀកបំពាក់ខ្មៅព្រើធ្លាក់សន្ត្រីនៅជុំវិញគាត់បែបគាត់មានអំណាចធ្វើឲ្យធម្មជាតិគោរពគេឈ្មោះថាថៅកែឧត្តមរាជជាបុរសលាក់មុខម្នាក់ដែលគេនិយាយថាគឺជាអ្នកថែរក្សាព្រៃភ្នំត្បែងតាំងពីជំនាន់បុរាណគេជាមនុស្សអតីតម្នាក់ប៉ុន្តែឥឡូវមានអាយុជាច្រើនសតវត្សដោយសារមន្តអាគមដែលបន្សល់ពីព្រះអង្គចាស់សង្ស័យថាសីតាជាអ្នកត្រូវបានបញ្ជូនចូលមកដើម្បីរើសអំណាចជឿសម្ងាត់ណាមួយព្រោះក្នុងរូបរាងស្ត្រីសាមញ្ញនេះមានពន្លឺស្អាតខ្លាំងណាស់ដែលបំភ្លឺក្នុងស្រមោលព្រៃដែលជាមជ្ឈមណ្ឌលនៃទាំងអស់គ្នាសីតាក៏រមាចិត្តឃើញថាបុរសនេះមិនស្ថិតក្នុងពិភពដូចមនុស្សធម្មតាទេភ្នែកគាត់ដូចភ្នែកនរណាម្នាក់ដែលនាងបានឃើញក្នុងសុបិនចាស់ចំណងអាចកំបាំងនៃជីវិតមុនការខកចិត្តស្នេហ៍និងអំណាចប្លែកចាប់ផ្ដើមរីកចម្រើនក្នុងបេះដូងស្ត្រីវ័យក្មេងម្នាក់នេះយ៉ាងងាយស្រួលនិយាយថាស្នេហ៍គឺជាមន្តអាគមសាហាវជាងគ្រប់អាគមដែលខ្ញុំចេះចុះខុសទីក៏អាចបំផ្លាញជីវិតអ្នកជារៀងរហូតសីតាមិនយល់ទេថានាងបានបើកទ្វារមួយដែលនឹងនាំនាងចូលទៅក្នុងការភ័យខ្លាចស្នេហានិងចំនួនអាចកំបាំងមួយដោយការចាប់ផ្ដើមគឺត្រឹមតែស្រមោលក្នុងព្រៃព្រើសង្ខេបអត្ថន័យនិងចំណុចសំខាន់នៃវគ្គទី1ស្រមោលក្នុងព្រៃព្រើសង្ខេបអត្ថន័យវគ្គទី1បង្ហាញពីការចាប់ផ្ដើមនៃសាច់រឿងដែលបញ្ចូលបរិយាកាសអាចកំបាំងនៃភ្នំត្បែងសីតានារីវ័យក្មេងម្នាក់បានចូលទៅក្នុងព្រៃដាច់ស្រយាលដើម្បីស្វែងរកស្លឹកឱសថព្យាបាលឪពុកម្ដាយក្នុងព្រៃនេះនាងបានជួបបុរសអាចកំបាំងម្នាក់ឈ្មោះដែលជាថៅកែភ្នំនិងជាអ្នកដឹកនាំមន្តអាគមបុរាណពេលដែលទាំងពីរជួបគ្នាមន្តស្នេហ៍និងអារម្មណ៍លើសពីសញ្ញាផ្លូវការក៏ចាប់ផ្ដើមចងចូលគ្នានៅក្នុងបរិយាកាសដ៏ស្ងៀមស្ងាត់ប៉ុន្តែអុកអុចដោយអំណាចអាចកំបាំងចំណុចសំខាន់បរិយាកាសដំបូងព្រៃភ្នំត្បែងជាកន្លែងស្ងៀមស្ងាត់ប៉ុន្តែមិនទំនេរពីអារក្សអ្នកថែរក្សាអតីតកាលនិងអំណាចអាគមព្រៃធ្លាក់បង្កើតអាកាសធាតុត្រជាក់និងអាចកំបាំងសមស្របសម្រាប់ការបង្ហាញមន្តអាគមនាពេលក្រោយតួអង្គសំខាន់សីតាក្មេងស្រីឯកោសុភាពសង្ឃឹមនិងមានបេសកកម្មសាមញ្ញតែពោរពេញដោយភាពអាចកំបាំងក្នុងខ្លួនបុរសអំណាចនៃភ្នំមានជីវិតអនិច្ចាបែបអ្នកថែរក្សាមន្តអាគមនិងស្នេហាកាលពីអតីតកាល
ការប្រឈមដំបូងអូសេតាបានបើកទ្វារទៅកាន់ពិភពមន្តអាគមដោយគ្មានចេតនាអូអឿនសង្ស័យថានាងមិនមែនជាមនុស្សធម្មតាហើយអាចតាក់ទងនឹងអតីតកាលនៃអំណាចដែលគាត់លាក់ជាសម្ងាត់ស្នេហាជាស្នូកដំបូងអូមានការចាប់អារម្មណ៍ផ្ទាល់ចិត្តជាដំបូងរវាងសេតានិងអឿនដែលបង្កើនសម្ពាធអារម្មណ៍លើរឿងទាំងមូលអូអឿនសម្រាយថាស្នេហ៍ជាមន្តអាគមខ្លាំងជាងគ្រប់អាគមផ្សេងការត្រៀមចូលទៅកាន់ភពថ្មីអូវគ្គទី1គឺជាជំហានដំបូងនៃសេចក្តីស្នេហាការភ័យខ្លាចនិងស្នូកនៃអតីតកាលដែលនឹងរុលមកក្នុងវគ្គបន្ទាប់វគ្គទី2ចំណូលមិនអាចគេចផុតពេលពន្លឺថ្ងៃចាប់ផ្ដើមផុសពីក្រោយខ្នងភ្នំត្បែងឧត្តមរាជអឿនបានដឹកនាំសេតាឆ្លងកាត់ច្រកសម្ងាត់មួយដែលមានកំណត់តែមនុស្សមានពន្លឺជាពិសេសប៉ុណ្ណោះអាចឆ្លងកាត់បានសេតាមិនដឹងទេថាជំហានបន្ទាប់នេះនឹងបំលែងជីវិតនាងជាស្ថាពរព្រើនៅតែធ្លាក់ព័ន្ធជុំវិញប៉ុន្តែខ្យល់ក៏ស្រឡះហួសជាសញ្ញាប្រហែលថាតំបន់នេះកំពុងស្វាគមន៍នាងឬក៏កំពុងបង្ក្រាបពន្លឺនិងភាពងឹតក្នុងចំណោតនៃព្រៃភ្នំតំបន់ដែលគេហៅថាផ្លូវស្រមោលអឿនប្រមើមើលទៅឃើញសញ្ញាប្លែកនៅលើដៃសេតានាងមានស្នាមអង្ការរូបខ្សែព្រៃមួយដែលធ្វើឲ្យអឿនភ្ញាក់ផ្អើលបំផុតដោយសារតែវាជាសញ្ញាដែលមានតែគូចំណូលលើកចាស់គឺទទួលបានមុនពេលពិភពមន្តអាគមត្រូវបិទចុងក្រោយអ្នកមិនមែនមនុស្សធម្មតាបេះដូងអ្នកបានផ្ទុកអំណាចមួយហើយបើវាចេញអ្នកនឹងមិនអាចត្រឡប់ទៅជីវិតដើមវិញទេសេតារងាប់ចិត្តស្ងៀមប៉ុន្តែក្នុងន័យមួយនាងដូចស្គាល់ផ្លូវនេះព្រលឹងរបស់នាងដូចជាមិនអស្ចារ្យចំពោះអ្វីកើតឡើងទេគឺដូចជាធ្លាប់ឆ្លងវាមកហើយការលះបង់នៃចំណូលចាស់ក្នុងជម្រាលភ្នំខាងក្នុងសេតាបានឃើញសំណល់នៃចំណូលចាស់អាវក្រហមរលោងពណ៌ឈាមបំពង់មន្តអាគមដែលខូចខាតនិងសំពើផ្កាខ្មៅដែលដុតសាច់ពួកគេគឺជាចំណូលពិតមួយដែលមិនអាចគេចផុតពីអាថ៌កំបាំងនិងសេចក្តីស្លាប់ក្នុងពិភពនេះបានអឿនប្រាប់ថាចំណូលដែលបានឆ្លងភ្នំត្បែងមិនមានអ្នកណាបានត្រឡប់វិញដោយមិនបាត់បង់អ្វីមួយមិនថាជាឈាមស្នេហាឬក៏អង្គប្រព័ន្ធជីវិតសេតាដកដង្ហើមយូរនាងសម្រេចថាទោះព្រឺស្រឿងក៏នាងមិនអាចត្រឡប់វិញបានដូចអតីតកាលផ្លូវមួយនេះបានចាប់ផ្ដើមហើយស្នេហាជាអង្កាមតូចក្នុងបេះដូងក៏កំពុងប៉ះពាល់ទៅកាន់អឿនយ៉ាងជ្រៅជាងដែលគាត់ពុំបានរំពឹងចុងវគ្គពេលព្រឹកឈានដល់ចំណុចខ្ពស់ជាងគេនៃភ្នំត្រូវនឹងទីតាំងដែលហៅថាដុថាសប្រលឹងទីតាំងជ្រៅបំផុតក្នុងភ្នំបែបអាថ៌កំបាំងសេតាបានឃើញវត្ថុមួយចម្លែកពីចន្លោះភ្នែករបស់គាត់ចេញមកជាពន្លឺមន្តអាគមចាប់ផ្ដើមដុតឡើងលើស្បែកនាងចំណូលនេះមិនអាចគេចផុតឡើយសង្ខេបអត្ថន័យវគ្គទី2បន្តបង្ហាញពីដំណើរចូលទៅកាន់ពិភពអាថ៌កំបាំងរបស់សេតាដែលបានដើរឆ្លងផ្លូវស្រមោលជាមួយថៅកែភ្នំអឿននៅទីនោះនាងបានទទួលសញ្ញាដែលបង្ហាញថានាងមិនមែនជាមនុស្សធម្មតាទេស្នាមអង្ការលើដៃនាងជាភស្តុតាងថានាងពាក់ព័ន្ធជាមួយចំណូលចាស់ដែលបានបាត់បង់ក្នុងការស្វែងរកអំណាចមន្តអាគមសេតាបានដឹងថាដំណើរដែលនាងចាប់ផ្ដើមនេះមិនអាចថយក្រោយវិញបានឡើយចំណូលនេះមិនមែនទាល់តែផ្លូវរៀងទេប៉ុន្តែជាការបោះបង់សេរីភាពការកំណត់និងអតីតកាលដើម្បីប្រឈមមុខនឹងពិតភាពថ្មីនៃអំណាចនិងស្នេហាចំណុចសំខាន់បើកច្រកទៅកាន់ពិភពមន្តអាគមជាផ្លូវការជាមួយក៏ផ្លូវស្រមោលអូសេតាដើរឆ្លងច្រកអាថ៌កំបាំងមួយដែលជាសិទ្ធិរបស់អ្នកមានពន្លឺពិសេសអូសញ្ញាប្លែកលើដៃសេតាបង្ហាញអត្តសញ្ញាណចំណូលចាស់អំណាចផ្ទះខ្មៅបញ្ចេញសញ្ញាអូអឿនស្គាល់ថាសេតាមិនមែនជាមនុស្សសាមញ្ញទេហើយនាងនឹងមានតួនាទីសំខាន់ក្នុងពិភពមន្តអាគមនេះអូស្នាមអង្ការនាំឲ្យគេសង្ស័យថានាងអាចជាចំណងខ្សែចុងក្រោយនៃអតីតកាលលាក់លៀមមួយការរុះរើអតីតចំណូល
អូសេតាបានឃើញសំណល់នៃជំនោរចាស់ដែលបង្ហាញអំពីជីវិតដែលបានបាត់បង់ក្នុងសមរភូមិមន្តអាគមអូនេះជាការព្រមានថានាងក៏អាចជាជំនោរម្នាក់នៃសម័យថ្មីដែរបញ្ចប់ដោយការរកឃើញវុធាសប្រលឹងនិងការចាប់ផ្ដើមនៃមន្តអាគមក្នុងខ្លួនអូពន្លឺចេញពីភ្នែកសេតាបង្ហាញពីការដឹកនាំនៃអំណាចមួយឱកាសលេបត្របាក់របស់មន្តអាគមចាប់ផ្ដើមលើស្បែកនាងជាសញ្ញាថាជំនោរមិនអាចគេចផុតវគ្គនេះដាក់ក្របពូជសម្រាប់ភាពតឹងតែងអារម្មណ៍និងស្នេហាខ្មៅនាពេលក្រោយដែលនឹងបញ្ចេញនៅក្នុងវគ្គទី3គូថៅកែភ្នំនិងអំពើខ្មៅតើអ្នកចង់បន្តទៀតទេវគ្គទី3គូថៅកែភ្នំនិងអំពើខ្មៅរឿងនិពន្ធលម្អិតពេលព្រះអាទិត្យស្រមោលខ្លួនក្រោយទំនប់ភ្នំកម្ដៅនៃពិភពធម្មជាតិស្ទើរតែជ្រាបបាត់នៅក្នុងពួកអព្រិតដែលកំពុងចាប់ផ្ដើមខ្យល់ខ្លាំងជាមួយព្រើសីដាជាមួយអឿនបានមកដល់តំបន់មួយដែលគេច្រើនហៅថាអំពើខ្មៅជាទីដែលពេលណាដំណើរជំនោរទៅដល់គឺនឹងត្រូវសាកល្បងបេះដូងនិងភាពជឿជាក់របស់ខ្លួនអំពើខ្មៅគឺជាផ្ទះអាថ៌កំបាំងដែលកើតឡើងពីមន្តអាគមនៃស្នេហាខ្មៅក្នុងអតីតកាលវាជាចំណាំនៃជំងឺអារក្សដែលបានគប់ចិត្តមនុស្សឲ្យរីកក្តៅដោយកិច្ចបាបស្នេហាដូចជាចំណងស្នេហ៍តែម្នាក់ខ្លួនមិនបានសង់ស្រឡាញ់វិញការធ្វើបាបខ្លួនឯងដោយស្រឡាញ់ជ្រេងពេកក៏សម្បូរដោយអំណាចអន្ទាក់ចិត្តដែលមិនអាចរួចខ្លួនបានទេសីតាបានគេងឃើញរូបស្រីអង្គចាស់ម្នាក់នៅក្នុងកញ្ចក់ផ្ទះអំពើខ្មៅនោះដែលទ្រង់មើលនាងជាមួយភ្នែកស្រទន់ព្រមទាំងនិយាយក្នុងសំឡេងស្រាលមកថាបេះដូងអ្នកមានជាតិដូចអឿនប៉ុន្តែបើអ្នកមិនស្គាល់អតីតកាលរបស់គាត់អ្នកនឹងរងរបួសជាម្ចាស់ថ្មីនៃជំនោរខ្មៅអឿនក៏បង្ហាញសេដាឲ្យដឹងពីអតីតកាលខ្មៅរបស់គាត់ធ្លាប់ស្រឡាញ់នារីម្នាក់ដែលជាជំនោរចាស់ឈ្មោះអាគាតែដោយសារអាគាអស់ជំនឿនិងប្រើមន្តស្នេហាខុសវិធីនាងបានក្លាយជាអង្គព្រើដែលគេចៅជាអាថ៌កំបាំងក្នុងបន្ទប់អំពើខ្មៅនោះគាត់មិនអាចជ្រាបចិត្តនារីណាថ្មីបានទៀតនិងហាក់ដូចជាមនុស្សរស់ដែលបានស្លាប់ក្នុងអតីតស្នេហ៍ក្តីស្រឡាញ់សីដាជាមន្តថ្មីដែលអឿនកំពុងប្រឈមមុខជាមួយការភ័យខ្លាចក្នុងចិត្តគាត់ស្រឡាញ់នាងប៉ុន្តែអរអួលព្រោះខ្លាចថាប្រវត្តិសាស្ត្រនឹងកើតឡើងម្ដងទៀតសង្ខេបអត្ថន័យវគ្គនេះបង្ហាញពីការបង្ហាញខ្លួននៃស្នេហាខ្មៅក្នុងអតីតកាលនិងស្នេហាថ្មីរវាងសេតានិងអឿនតំបន់អំពើខ្មៅជាជម្រើសធំមួយដែលជៀសមិនរួចទេសម្រាប់ជំនោរប្រឡងចិត្តនិងស្មារតីសេតាបានឃើញថាអ្នកដែលនាងកំពុងស្រឡាញ់មិនមែនស្អាតល្អរហូតទេប៉ុន្តែមានបុព្វហេតុដែលឈ្នះស្នេហាប្រសើរជាងមុនចំណុចសំខាន់អំពើខ្មៅជាស្ថាបនាសម្គាល់ស្នេហាខ្មៅនិងទុក្ខអារក្សអូផ្ទះមួយដែលបិទបាំងអតីតកាលនិងទឹកចិត្តអណ្ដែតរបស់ជំនោរចាស់អូជាកន្លែងសាកល្បងចិត្តស្នេហ៍និងអំណាចរបស់អ្នកដែលចូលមកបង្ហាញអតីតកាលអឿននិងស្នេហាដែលបែកបាក់ជាមួយអាគាអូបង្កើតការសង្ស័យរវាងតួអង្គនិងភាពភ័យខ្លាចក្នុងចិត្តអឿនចំពោះស្នេហាថ្មីសីដាបានឃើញខ្លួនជាម្នាក់មានអារម្មណ៍ស្រឡាញ់ប៉ុន្តែគ្មានការធានាអូជំហានដំបូងក្នុងការយល់ពីស្នេហាដែលអត់តម្លៃលើពេលនិងជីវិតអូបញ្ជាក់ថាជំនោរនេះមិនត្រឹមតែសាមដំណើរផ្លូវទេតែសាមបេះដូងផងដែរបញ្ចប់ដោយការរងចាំរបស់អាគាដែលជាមុនមួយនៅសល់ក្នុងអំពើអូតាអាគានឹងត្រឡប់មកវិញតើអឿននឹងជ្រើសរើសស្នេហាថ្មីឬអតីតកាលចង់បន្តទៅវគ្គទី4គឺមុនស្នេហ៍នៃភ្លើងអង្ការវគ្គបន្ទាប់នឹងបង្ហាញពីការរំលេចអំណាចលាក់លៀមក្នុងសេតានិងការប្រឈមជាមួយអង្គការមន្តអាគមដងនេះចង់ឲ្យខ្ញុំចាប់ផ្ដើមសរសេរបន្តទេវគ្គទី4មុនស្នេហ៍នៃភ្លើងអង្ការយប់នោះខ្យល់កំពុងបក់ចេញពីចំណុចបិទបាំងនៃភ្នំធ្វើឲ្យស្លឹកឈើនៅជាអំពើខ្មៅសូរក្រហមស្រហែកសេតានិងអឿនទើបនិមលចិត្តពីទឹកភ្នែកនៃអតីតកាលប៉ុន្តែពេលវេលាបាននាំពួកគេចេញពីចំណងស្នេហ៍កន្លងមកទៅសំណួរថ្មីតើសេតាមានអំណាចអ្វីខ្លះនៅក្នុងខ្លួននាង
ពេលដែលពន្លឺភ្លើងស្ទង់ភ្លឺចេញពីក្រហមនៃដៃសេតាคล้ายជារូបស្ដេចមួយបញ្ចេញជាតិភ្លើងប្រសេកនាងដួលចុះជាមួយសំឡេងខ្សែសំឡេងមុនចាស់លាយសំឡេងស្រីខ្លាអ្នកគឺជាចុងក្រោយនៃជំនាន់ភ្លើងអង្ការការស្រឡាញ់របស់អ្នកអាចសង្គ្រោះឬក៏វាយបំផ្លាញពិភពនេះអឿនបំផ្លាញសិល្បៈស្ងប់ស្ងៀមមួយដើម្បីឆែកសេតាគាត់នាំនាងទៅភូមិរណ្ដៅលាក់ព្រើព្រិចដែលមានអ្នកដឹកនាំមន្តអាគមចាស់ក្រុមអង្គការមន្តអាគមនៃប្រាជ្ញាในទីនោះគេបានស្គាល់អំណាចរបស់សេតាថាជាផ្នែកមួយនៃចំណុះគ្រួសារកភ្លើងស្នេហ៍តែធ្លាប់ត្រូវប្រើសម្រាប់ការពារពិភពពីអរិយស្នេហាខ្មៅប៉ុន្តែអង្គការនេះមិនអាចទុកសេតាឡើងកាន់អំណាចដោយខ្លួនឯងបានទេពួកគេដាក់សេតាក្នុងកម្រិតសមរម្យមួយដែលត្រូវប្រើប្រាស់ដើម្បីបង្កប់ភ្លើងក្នុងនាងដោយប្រើអស្ថមន្តអាគមប៉ុន្តែអឿនជំទាស់នឹងវិធាននេះគាត់កំពុងចាប់ផ្ដើមស្ទាក់ស្ទើររវាងក្តីស្រឡាញ់និងក្តីគោរពច្បាប់នៅចុងវគ្គនោះមនុស្សស្រមោលក្នុងអំពើខ្មៅឃើញដំណើរភ្លើងក្នុងភ្នែកសេតាប្រហែលនឹងធ្លាក់ចូលទៅក្នុងសង្គ្រាមមួយថ្មីមនុស្សស្លៀកខ្មៅមួយកំពុងមើលទាំងពីរពីចម្ងាយនិងនិយាយថាអ្នកពិតជាចាំបាច់ត្រូវកើតឡើងភ្លើងនិងទទួលការសង្ខ្លួនសង្ខេបអត្ថន័យវគ្គទី4បង្ហាញពីការរកឃើញអំណាចផ្ទៃក្នុងនៃសេតាដែលពាក់ព័ន្ធនឹងជំនាន់បុរាណហៅថាកភ្លើងស្នេហ៍អង្គការមន្តអាគមមួយកំពុងសម្រេចថាតើនាងគួរត្រូវគេចងចិត្តឬឲ្យសេរីភាពពេលនេះក្តីស្រឡាញ់របស់អឿននឹងត្រូវសាកល្បងជាលើកដំបូងដោយការសម្រេចចិត្តដ៏ធ្ងន់ធ្ងរចំណុចសំខាន់អំណាចទៅភ្លើងស្នេហ៍ក៏បង្ហាញខ្លួនក្នុងសេតាអូខ្លាយជាប្រភពអំណាចអាចបំផ្លាញស្នេហាឬបំផ្លាញអរិយអង្គការមន្តអាគមនៃប្រាជ្ញាចង់បិទអំណាចនេះអូតែងច្បាប់ថាអ្នកមានអំណាចត្រូវបានគ្រប់គ្រងជានិយមការតស៊ូរបស់អឿនរវាងគោរពច្បាប់និងគិតស្រឡាញ់សេតាឱកាសសម្រេចចិត្តរបស់គាត់នឹងកំណត់ព្រំដែនស្នេហានិងអំណាចបញ្ចប់ដោយការស្លៀកខ្មៅមនុស្សអនាគតដែលនិយាយអំពីសង្គ្រាមអូគ្រោះថ្នាក់កំពុងមកជិតតើស្នេហានឹងជួយឬបំផ្លាញចង់បន្តទៅវគ្គទី5ក៏ភ្លឺក្នុងស្រមោលខ្មៅទេវគ្គបន្ទាប់នឹងជាសម្រួលនៃការរើសអេតចែកចិត្តអំណាចនិងស្នេហាស្រែកបានតែម្ដងតើអ្នកត្រៀមខ្លួនរួចហើយឬនៅវគ្គទី5ក៏ភ្លឺក្នុងស្រមោលខ្មៅកម្រិតជីវិតនៅក្នុងភូមិមន្តអាគមព្រើព្រិចទំនេរទាំងមោទនភាពនិងសង្កត់ចិត្តបន្ទាប់ពីអង្គការមន្តអាគមបានរកឃើញអំណាចបុភ្លើងស្នេហ៍ក្នុងសេតាពួកគេបានចាក់សោនាងក្នុងបន្ទប់បិទមួយដែលមានស្រមោលខ្មៅរំលេចត្រចះនឹងចិត្តអ្នកបន្ទប់នោះគឺជាកន្លែងសាកល្បងចិត្តបែបភ្លឺនិងងឹតអ្នកដែលបរាជ័យនឹងជាប់ក្នុងភាពងឹតនៃបាបខ្មៅជារៀងរហូតនៅក្នុងបន្ទប់ស្រមោលនេះសេតាបានជួបអង្គភាពក្នុងខ្លួនដែលនាងមិនធ្លាប់ស្គាល់សេតាផ្នែកងឹតនាងនិយាយដោយសំឡេងស្អាតទាំងសាយៈស្រឡាញ់មិនមែនតែធ្វើឲ្យអ្នកខ្លាំងទេវាក៏អាចបំផ្លាញអ្នកដែរបើអ្នកមិនស្គាល់ខ្លួនឯងទេសេតាបានឃើញនៅអតីតកាលរបស់ខ្លួនដល់ជីវិតមុនដែលមានមេម៉ាយខ្មៅមួយលើកឡើងច្បាស់ថាសេតាត្រូវបានជ្រើសជាអ្នកស្នេហ៍ទទួលភ្លើងមន្តអាគមដោយសារកិច្ចសន្យាចាស់មួយរវាងម្ដាយនាងនិងគូព្រះនាងភ្លើងនៅពេលគិតថានឹងត្រូវបាត់បង់ខ្លួនទៅក្នុងភាពងឹតនោះសំឡេងរបស់អឿនបង្ហាញឡើងក្នុងចិត្តនាងដូចជាអារៈភ្លឺខ្ញុំមិនចង់ឲ្យអាចម្នាក់រស់នៅក្នុងទំនេរសូមត្រឡប់មកសេតាធ្វើសេចក្តីសម្រេចមួយដ៏សំខាន់បោះបង់ការចង់ក្លាយជាអ្នកខ្លាំងតែម្នាក់ឯងហើយទទួលស្គាល់ថាភាពទន់ខ្សោយរបស់ខ្លួនជាផ្នែកមួយនៃស្នេហាក្នុងអំណាចនោះភ្លើងក្នុងខ្លួននាងភ្លឺឡើងវិញដូចជាព្រះអាទិត្យកំពុងឡើងពីព្រៃចាស់នាងបានឈ្នះស្រមោលខ្មៅក្នុងខ្លួននៅចុងវគ្គអឿនបើកទ្វារបន្ទប់និងឃើញសេតាឈរនៅក្នុងពន្លឺមួយដែលធ្លាប់ជាស្រមោលពេលណានឹងនាងមិនត្រឹមតែសន្យាថានឹងបន្តដំណើរនេះទេតែជាគូស្នេហ៍ដែលធ្វើឲ្យភ្លឺអរិយដែលលាក់ខ្លួនផងដែរសង្ខេបអត្ថន័យវគ្គនេះជាផ្នែកនៃការដោះស្រាយផ្នែកងឹតក្នុងខ្លួនសេតានាងបានឃើញថាស្នេហាខ្លាំងនឹងមានអំណាចតែបើនាងទទួលស្គាល់ទាំងខ្លាំងទាំងខ្សោយក្នុងខ្លួនមិនមានពន្លឺដោយគ្មានស្រមោលទេការទទួលខុសត្រូវលើអំណាចនិងចិត្តរបស់នាងគឺជាចំណុចសំខាន់ក្នុងការទទួលស្នេហារបស់អឿននិងត្រៀមប្រឈមអនាគតជាមួយអរិយធម៌ចំណុចសំខាន់ស្រមោលខ្មៅជាការសាកល្បងផ្នែកងឹតខ្មៅនៃចិត្ត
អូសេតាប្រឈមខ្លួនឯងក្នុងទ្រង់ទ្រីមន្តអាគមអូយល់ដឹងថាភ្លើងអាចបំផ្លាញបើគ្មានការបញ្ជាអំណាចផ្ទាល់ខ្លួនត្រូវបានដឹកនាំដោយសេចក្តីស្រឡាញ់និងការគិតច្បាស់អូសេតាឡើងកម្រិតថ្មីនៃចិត្តនិងអំណាចស្នេហាអឿនជាគន្លងសម្រាប់សិទ្ធិនិងសុវត្ថិភាពក្នុងខ្លួនសេតាអូភាពជាដៃគូមិនមែនជាការប្រុងប្រយ័ត្ននោះទេប៉ុន្តែជាកម្លាំងដ៏ពិតបញ្ចប់ដោយការលេចឡើងវិញជាស្រីមានពន្លឺក្នុងភ្លើងនិងសង្កៀមកំពុងចូលចិត្តអូដំណើរនៅមុខកាន់តែធ្ងន់ធ្ងរតើនាងនឹងប្រើអំណាចដូចម្ដេច